សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលម៉ារីស៊ីអិលដូចតទៅឃើញហើយអរចំនួនយាយយ້ອຍម្ដាយនៃប្រេកនិងភើបស្ទើររោគពាកនិយាយមិនចាញ់ក្រៅចែកដានាជូនថាវិការរហូតដល់ទៅទស្សនិកជនជាច្រើនច្បាស់ជាស្គាល់ជាជាមិនខានពីប្រេកនោះដែលជាតារាសម្ដែងតារាកំប្លែងនិងជាពិធីករដ៏ល្បីឈ្មោះមួយរូបកំពុងមានប្រជាប្រិយភាពខ្លាំងមកទល់នឹងពេលនេះហើយនាងក៏ត្រូវជាកូនប្រុសបង្កើតរបស់តារាកំប្លែងជើងចាស់យាយយ້ອ